បងប្អូនទាំងអស់គ្នាឥឡូវនេះដែរគឺខ្ញុំបានមកដល់ទីតាំងមួយនៅខេត្តកោះកុងដែលជាទីតាំងជំរំរបស់បងប្អូនភៀសសឹកជាង200គ្រួសារហើយឥឡូវនេះដែរគឺពួកយើងកំពុងតែចាប់ផ្ដើមព្យាយាមចែកបន្តិចម្ដងហើយទីនេះគឺយើងមានស្បៀងមានម្ហូបអាហារមានដូចជាសម្លៀកបំពាក់ផ្សេងហើយក៏មានជាមួយនឹងម្សៅទឹកដោះគោដើម្បីឲ្យបងប្អូនតូចបានឆុងញ៉ាំផងដែរជាសាច់ក្រកសាច់គោណាមីងមិនជាសាច់ជ្រូកទេជនជាតិចាពួកអីអាហ្នឹងគឺមហូបហាឡាល់ខាងបងជនជាតិគាត់ផ្ញើមកឲ្យខ្ញុំអញ្ចឹងហ្មងបងទស្សនវិជ្ជាគឺបងប្អូនយើងគឺមានច្រើនខ្លាំងមែនតើបងប្អូនទាំងអស់គ្នានេះគឺជាការចែករបស់យើងគឺយើងមានដូចជានំប៉័ងមានដូចជាអាហារក្រៀមផ្សេងនេះដូចជាសាច់ក្រកចៀនក៏ដូចជាមានជ្រក់អីតិចតួចផងដែរហើយបងប្អូនខ្លះគាត់បានខមមិនគាត់បារម្ភពីថាអូនតូចអត់មានខោទឹកនោមឬក៏អីម្ដងនេះក៏ពួកខ្ញុំបានយកខោទឹកនោមមកជូនពួកគាត់ដែរនិយាយទៅម្ដងនេះគឺយើងគិតទាំងអស់គិតតាំងពីអូនតូចមនុស្សចាស់ក៏ដូចជាបងស្ត្រីផងដែរអញ្ចឹង